សួស្តីប្រិយមិត្តដែលនិយមប្រើប្រាស់កាមេរ៉ាសុវត្ថិភាពរបស់រថយន្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទវិឆ័យនឹងលើកយក Dashcam ដ៏ទំនើបបំផុតហើយមានអត្ថប្រយោជន៍ជាច្រើនមកបង្ហាញជូនដល់អ្នកទាំងអស់គ្នាឲ្យបានទស្សនាក៏ដូចជាដឹងបន្ថែមពីកាមេរ៉ាមួយនេះហើយវាមានឈ្មោះថា Jimi JC400 ឥឡូវមុននឹងចូលមកកាន់វីដេអូ review របស់យើងសូមអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe Channel MyTech KH ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចូលមកដល់សាច់រឿងរបស់យើងហើយមុនដំបូងខ្ញុំនឹងបើកប្រអប់របស់វាដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាថាតើមានអ្វីខ្លះនៅក្នុងនេះជាមុនសិននៅពេលដែលបើកប្រអប់របស់វាមកអ្វីដែលយើងឃើញមុនគេនោះគឺម៉ាស៊ីនកាមេរ៉ាតែម្ដងហើយនៅបើកប្រអប់វិញគឺមានដូចជាដុំខ្សែ power relay SOS button external power bank និងសោសម្រាប់ចាក់ឡុកមួយឈុតមិនបងអង្គយូរយើងមកទស្សនារូបរាងខាងក្រៅរបស់វាជាមុនសិនដោយវាមានរាងធំបន្តិចហើយប៉ុន្តែវាមិនមែនជាបញ្ហាអ្វីទេសម្រាប់ខ្ញុំហើយនេះគឺជាកញ្ចក់កាមេរ៉ាគោលដៅរបស់វាដែលអាចថតវីដេអូបានកម្រិត HD 1080 pixel រួមជាមួយនឹង lens ទូលាយទំហំ140ដឺក្រេទៀតផងសម្រាប់ផ្នែកខាងក្នុងនេះវិញយើងឃើញមានដូចជាប្រឡោះ speaker ភ្លើងមុខងារ IR ដែលសម្រាប់ថតវីដេអូខាងក្នុងឡាននៅពេលយប់កាមេរ៉ាសម្រាប់ថតសកម្មភាពនៅក្នុងឡានដែលអាចថតវីដេអូបានកម្រិត720 pixel រួមជាមួយនឹង lens ទំហំ55ដឺក្រេនិងភ្លើងសញ្ញាចំនួន3ដែលបញ្ជាក់ពី power GPS និង SIM card នៅខាងនេះវិញមានកន្លែងសម្រាប់ឲ្យយើងដាក់ SIM card ហើយយើងអាចប្រើប្រាស់បានរហូតដល់ទៅ SIM 4G ហើយនឹងរុនដាក់ memory ដែលវាអាចដាក់បានទំហំដល់ទៅ 128GB ឯណោះនិងមានរុនមិចសម្រាប់ថតសំឡេងផងដែររីឯនៅខាងក្រោមនេះវិញយើងឃើញមានរុនសម្រាប់ដោតខ្សែ USB និងរុនសម្រាប់ធ្វើការចុច reset KC400 គឺជាកាមេរ៉ាដែលមាន CPU Quad Core 1.4 GHz RAM ទំហំ 1GB រួមនឹងអង្គចងចាំក្នុងម៉ាស៊ីនស្រាប់ទំហំ 8G ដែលវាដំណើរការដោយប្រព័ន្ធ Android 8.1 Go និងមានមុខងារច្រើនដែលសុទ្ធសឹងតែជាមុខងារដែលមានប្រយោជន៍ដល់អ្នកប្រើប្រាស់ហើយវាជាប្រភេទកាមេរ៉ាដែលអាចថតសកម្មភាពបានទាំងខាងមុខរថយន្តនិងខាងក្នុងរថយន្តចំណេញលើចំណេញតែម្ដងហេតុអ្វីបានជាខ្ញុំថាចំណេញព្រោះ JC400 បានបំពាក់នៅមុខងារ GPS នៅក្នុងនេះរួចជាស្រេចដើម្បីតាមដានរាល់សកម្មភាពរបស់រថយន្តដោយយើងមិនចាំបាច់ចំណាយពេលវេលាដើម្បីទៅភ្ជាប់កាមេរ៉ាហើយទៅខាតពេលភ្ជាប់ GPS មួយទៀតនោះទេក្រៅពីនេះវាក៏មានមុខងារពិសេសជាច្រើនទៀតដូចជា Driver Fatigue Monitor គឺជាមុខងារសម្រាប់តាមដាននិងផ្ដល់ដំណឹងនៅពេលដែលអ្នកបើកបរងងុយគេងឬមិនប្រក្រតីដោយប្រការណាមួយមុខងារ Collision During Driving ដែលវានឹងផ្ដល់សញ្ញានៅពេលដែលរថយន្តបើកបរទៅគៀកខ្លាំងនឹងរថយន្តផ្សេងទៀតមុខងារ driving behavior គឺវានឹងផ្ដល់ដំណឹងឲ្យយើងក៏ដូចជាដាក់ពិន្ទុអំពីរបៀបនៃការបើកបររបស់អ្នកបើកបរដោយនេះគឺពិតជាងាយស្រួលសម្រាប់គ្រប់គ្រងពួកគាត់កុំឲ្យមានការបើកបរខុសឆ្គងដូចជាការបើកបរនិយាយទូរស័ព្ទច្រើនជក់បារីងងុយគេងឬការបើកបរលើសល្បឿនកំណត់ជាដើមមុខងារ parking monitor ដែលមានប្រយោជន៍នៅពេលដែលមាននរណាម្នាក់ជិះមកប៉ះឡានរបស់យើងនៅពេលដែលកំពុងចតចោលនោះកាមេរ៉ាវានឹងបើកថតសកម្មភាពតែម្ដងមុខងារ SOS ឬ panic button ដែលតែកង់ឡានអាចចុច call ទៅកាន់អ្នកគ្រប់គ្រងបានភ្លាមនៅពេលដែលមានហេតុការណ៍អាសន្នកើតឡើងហើយយើងអាចភ្ជាប់លេខទូរស័ព្ទសម្រាប់ call ចូលបានរហូតដល់ទៅ3ខ្សែម្យ៉ាងទៀតវីដេអូដែលថតបានវានឹង upload ចូលទៅក្នុង cloud auto តែម្ដងយើងក៏អាចមើលការ live វីដេអូផ្ទាល់ពីការបើកបររបស់ទីកង់ឡានផងដែរហើយសម្រាប់វីដេអូដែល JC400 ថតទុកគឺវានឹង record ចូលទៅក្នុង memory របស់វាសម្រាប់មុខងារមួយចំនួនដូចជា G sensor loop recording និងមុខងារសាមញ្ញមួយចំនួនទៀតរបស់ Dashcam គឺខ្ញុំមិនចាំបាច់រៀបរាប់ច្រើននោះទេព្រោះ JC400 នេះគឺមានទាំងអស់តែម្ដងឥឡូវយើងមកមើល app សម្រាប់ប្រើប្រាស់ជាមួយ Dashcam JC400 នេះវិញម្ដងដោយ app របស់វាមានឈ្មោះថា Track Solidពេលដែលចូលមកដល់ក្នុង app នេះគឺវាតម្រូវឲ្យយើងត្រូវបញ្ចូល username និង password ជាមុនសិនបន្ទាប់ពី login ចូលបានសម្រាប់យើងអាចចូល check មើលរាល់សកម្មភាពទាំងអស់បានដូចជាយើងចុចទៅលើរថយន្តនេះមួយហើយយើងឃើញស្ថានភាពរថយន្តនៅកន្លែងណាយើងមើលជា satellite ក៏បានយើងអាចមើលជា traffic ជុំវិញនឹងក៏បានហើយយើងឃើញថាម៉ាស៊ីនកំពុងតែបច្ឆេះហើយល្បឿនគឺ4 km/h អញ្ចឹងនៅពេលដែលយើងចង់មើលជារូបភាពជាក់ស្ដែងចង់ដឹងថាជាក់ស្ដែងឡានយើងចុចលើរូបកាមេរ៉ាមួយនេះហើយយើងចុចទៅលើពាក្យថា live ពេលនេះគឺយើងឃើញនេះគឺជាប្លង់កាមេរ៉ានៅខាងមុខហើយយើងអាចចុចទៅលើ switch កន្លែងមួយនេះគឺយើងនឹងឃើញប្លង់កាមេរ៉ានៅខាងក្នុង
ហើយសម្រាប់កាមេរ៉ានេះផងដែរគឺយើងអាចចុចជាថតជារូបសន្លឹកទុកក៏បានយើងអាច record ជាវីដេអូទុកនៅក្នុងនេះក៏បាននៅពេលដែលយើងកំពុងតែមើល live ផ្ទាល់ដូចជាកាមេរ៉ាតាមផ្ទះដូចគ្នាហើយយើងក៏អាចធ្វើជា two way talk ដែលយើងអាចនិយាយឆ្លើយឆ្លងគ្នាបានគ្រាន់តែចុច hold ទៅលើប៊ូតុងសញ្ញា microphone នេះរងចាំដល់វាផែលោតចេញសញ្ញាពណ៌ខៀវមួយនោះយើងអាចនិយាយបាន Hello សួស្តីបាទនេះដោយសារតែអ្នកខាងក្នុងនោះក៏អត់បានឆ្លើយមកវិញហើយយើងអាចត្រឡប់មកវិញយើងអាចធ្វើការ playback video ទៅយើងអាច playback ថាយើងជិះទៅកន្លែងណាខ្លះសម្រាប់ today yesterday ឬក៏យើង this week last week ឬក៏យើងរើសថ្ងៃបានអញ្ចឹងអូខេមកអញ្ចឹងយើងឃើញតាឡានយើងគឺចាប់ផ្ដើមចេញដំណើរពីកន្លែងមួយនេះទៅហើយ end point នៅកន្លែងនេះហើយគឺគាត់រត់តាមផ្លូវនេះអញ្ចឹងយើងអាចចូលមក play សាកមើលបានបាទគឺនៅត្រង់ចំណុចដែល note mark ថា P នេះបើន័យថាកន្លែងដែលគាត់ផាក់ហើយកន្លែងអក្សរ N នេះបើន័យថាទីតាំងចុងក្រោយដែលឡានកំពុងតែស្ថិតនៅបាទនៅពេលនេះគឺយើង play ចប់ហើយអញ្ចឹងគឺយើងឃើញថាក្នុងថ្ងៃនេះគឺគាត់រត់បានចម្ងាយ 1.15 គីឡូម៉ែត្រហើយនេះគឺជាទីតាំងចុងក្រោយដែលគាត់នៅគឺនៅ Caltech Station ផ្លូវម៉ៅសេតុង Street 245អូខេអញ្ចឹងយើងអាចទៅមើលហើយយើងនៅមានមុខងារផ្សេងជាច្រើនទៀតដែលមានប្រយោជន៍ច្រើនសម្រាប់ដល់លោកអ្នកដែលកំពុងតែត្រូវការប្រើកាមេរ៉ាមួយនេះហើយអ្វីដែលកាន់តែពិសេសមួយទៀតនោះគឺយើងអាចដឹងបានថាក្នុងមួយថ្ងៃតើរថយន្តបញ្ឆេះចោលប្រមាណម៉ោងយើងអាចមើលដូចជា tracking ទីតាំងជាក់ស្ដែងយើងមើលថាវាកំពុងតែ online ឬក៏ offline យើងអាចចូលទៅមើល detail របស់វាហើយយើងអាចមើលទៅ alert ផ្សេងបើសិនជាដូចជាមានបញ្ហាកើតឡើងដូចជាការបើកបរតាមដងផ្លូវមានបញ្ហាប៉ះពាល់គ្នាក៏វាអាច alert ចូលមកក្នុងដែរហើយនៅកន្លែងនេះគឺវីដេអូសម្រាប់នៅពេលដែលមានបញ្ហា accident គឺវានឹង upload ចូលទៅក្នុង cloud ហើយយើងអាច check បាននៅក្នុង file វីដេអូមួយនេះហើយចំណែកវីដេអូធម្មតាគឺយើងអាច check មើលបាននៅក្នុង memory card បាទអរគុណច្រើនហើយសម្រាប់ព័ត៌មាន detail ផ្សេងទៀតអំពីការប្រើប្រាស់ app គឺយើងអាចជួបគ្នានៅវីដេអូក្រោយទៀតគឺខ្ញុំបាទនឹងធ្វើការបង្ហាញជូនដល់អ្នកទាំងអស់គ្នាម្ដងទៀតបាទសូមអរគុណច្រើនសូមជម្រាបលាចំពោះវីដេអូនៃការដំឡើងកាមេរ៉ាមួយនេះវិញខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នានៅคลิปក្រោយទៀតដើម្បីងាយស្រួលដល់បងប្អូនសម្រាប់ធ្វើការទស្សនាចំណុចចុងក្រោយដែលខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នានោះគឺតម្លៃរបស់វាដោយ JC400 នេះមានតម្លៃប្រហាក់ជា$300ប៉ុណ្ណោះនៅលើទីផ្សារបច្ចុប្បន្នសរុបសេចក្តីមក JC400 គឺជាកាមេរ៉ាឡានខ្នាតធំមួយដ៏ល្អសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃហើយជាពិសេសសម្រាប់បងប្អូនដែលមានដូចជារថយន្តដឹកសិស្សរថយន្តដឹកទំនិញរថយន្តកុងតឺន័រឬរថយន្តទេសចរណ៍ជាដើមគឺគួរតែបំពាក់នៅប្រភេទកាមេរ៉ាមួយនេះជាចុងក្រោយខ្ញុំមកវិឆ័យសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូនេះហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូថ្មីបន្តទៀត